សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់គ្នាជាទីមេត្រីអាជីវករនៅឯផ្សារប្រែកជ្រៃម្នាក់លក់គុយទាវមួយចាន30000រៀលអាហារពេលថ្ងៃ4មុខអស់290000រៀលធ្វើឲ្យមហាជនសម្ដែងនៅការហួចចិត្តថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook មានបងប្អូនជាច្រើនបង្ហាញនៅការហួចចិត្តនៅលើអាហារដ្ឋានមួយកន្លែងដែលបានលក់ម្ហូបអាហារថ្លៃកប់ពពកគ្រាន់តែគុយទាវមួយចានតម្លៃរហូតដល់30000រៀលគណៈពេលនេះបងប្អូនជាច្រើនកំពុងតែជួបទុក្ខលំបាកដោយគ្រោះជំនន់ទឹកភ្លៀងដោយឡែកបើយោងទៅតាមគណៈនៃ Facebook ដែលមានឈ្មោះថាសុភ័ក្រច័ន្ទដែលបានបង្ហោះឲ្យដឹងថាម៉ែអើយគុយទាវមួយចាន30000អាហារពេលថ្ងៃញ៉ាំ10នាក់ស្ងោរម្រះស្ងោរជីឆាយចៀនជូអែមប្រហុកខ្ទិះអស់290000ព្រះគេជួយគាត់ជួយគេវិញលែងមកទំភឹងទីហ៊ានគេខំជួយប្រជាពលរដ្ឋកំពុងជួបគ្រោះទឹកជំនន់មិនបានដេកទាំងកម្លាយចិត្តគាត់វិញក៏មិនបានជួយអីតែលក់តម្លៃមិនគួរឲ្យទទួលយកមិនមែនសុំឲ្យចែកទេសុំត្រឹមលក់តម្លៃធម្មតាទៅកំឡើងថ្លៃពេកបើដឹងថាថ្លៃក៏មិនចូលដែរ